បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាជាមួយនឹងខ្សែបាត់ដៃមួយទៀតបាទដែលមានឈ្មោះថាខ្សែរង្វង់គ្រួសារហើយដែលមានចំនួន9ចំណុចដែលត្រូវនិយាយបាទខ្សែប៉ិតនៃរង្វង់គ្រួសារគឺស្ថិតនៅគល់នៃម្រាមដៃវាតំណាងឲ្យទំនាក់ទំនងយ៉ាងស្អិតរមួតឬក៏បែកបាក់វាអាស្រ័យទៅលើកម្លាំងនិងជំរឿននៃខ្សែបាត់ដៃផងដែរ1ប្រសិនបើស្នាមខ្សែបាត់ដៃធំហើយជ្រៅល្អមានន័យថាទំនាក់ទំនងស្អិតរមួតពោពេញទៅដោយការស្រឡាញ់និងភាពកក់ក្ដៅក្នុងគ្រួសារក៏ដូចជាការយកចិត្តទុកដាក់ចំពោះគ្រួសារផងដែរចំណុចទី2ផ្ទុយមកវិញប្រសិនបើមានស្នាមជ្រៀតចូលខ្សែរង្វង់គ្រួសារនេះនោះអ្នកនឹងមិនសូវបានសុខដោយសារគ្រួសារឬតែងតែមានទំនាស់នៅក្នុងគ្រួសារជាដើមមានមែនបងប្អូនត្រង់ចំណុចនេះគឺមានមែនបងប្អូនថាក៏អត់ជឿទេព្រោះនៅក្នុងគ្រួសារអញ្ចឹងទៅគាត់គិតថាវាជារឿងធម្មតាធម្មតាតែបើសិនជាកាយដៃយើងមកអញ្ចឹងគឺយើងមានទំនាស់អត់មានពេលស្រាក់ទេតិចតោះនេះតិចតោះនោះបងប្អូនឯងគាត់អត់មានបបិសោតនៅក្នុងគ្រួសារដែលមានបងប្អូនឆ្លោះគ្នាអញ្ចឹងគាត់អត់ដឹងទេណាគ្រួសារនេះខ្លះល្អកើតមកសុខដុមរមនាដែលឆ្លោះតោះតេងគ្នាទេដោយសារគាត់មានវាសនាល្អអញ្ចឹងណាខ្លះក៏មានវាសនាភ័ព្វកើតក្នុងគ្រួសារដែលចង់មិនថាភាសាក៏ស្ដាប់គាត់ថាខំឲ្យដូចឆ្កែបងប្អូនបាទគ្រួសារខ្លះគេស្រឡាញ់គ្នាណាបងប្អូនគេមិនចេះឆ្លោះគ្នាទេអាហ្នឹងវាសិតតែមានហេតុនិងផលរបស់វាណាបងប្អូនវាមានកាយវិញមានអីចឹងទៅវាធ្វើម៉េចធម្មជាតិឲ្យមកចឹងទទួលចង់ទៅមិនយ៉ាងនៅជាមួយគ្នាមិនបានយើងជាកិច្ចនៅឆ្ងាយពីគ្នាទៅអូខេឥឡូវយើងចូលមកកាន់ចំណុចទី3ប្រសិនបើនៅលើទួលនៃ Venus Mount of the Venusអានេះគឺស្ថិតនៅគល់ម្រាមដៃយើងហ្នឹងទួលហ្នឹងម្រាមមេដៃបាទហើយបាទក្រោមនៃគល់មេដៃមានសញ្ញាត្រីកោណនោះបងប្អូននឹងទទួលមរតកពីគ្រួសារតែបើសិនមានសញ្ញាត្រីកោណនៅផ្នែកដីទៀតនៃ Mount of the Venusអាទួលនៃអនុបណ្ឌគល់មេដៃហ្នឹងគេហៅថាទួលនៃ Venus នោះបងប្អូនជាមនុស្សក្លាហានឬជាចំហនៃគ្រួសារចំណុចទី4ប្រសិនបើបងប្អូនមានខ្សែរង្វង់គ្រួសារដល់ទីទៀតមានន័យថាបងប្អូននឹងមានគ្រួសារដល់ទីទៀតតាមរយៈការរៀបការតើរស់នៅក្នុងគ្រួសារផ្ទាល់ខ្លួនឬគ្រួសារមួយផ្សេងទៀតដែលជាគ្រួសារប្តីឬប្រពន្ធឬក៏ឪពុកម្ដាយចិញ្ចឹមអញ្ចឹងណាគ្រួសារមិនមានតែគ្រួសារយើងពីកំណើតមកទេយើងមានគ្រួសារដែលយើងរៀបការហ្នឹងឬគ្រួសារដែលមានឪពុកម្ដាយចិញ្ចឹមញាតិចិត្តឆ្ងាយដែលគេពេញចិត្តយើងយកយើងទៅនៅជាមួយអញ្ចឹងណាហើយចំណុចទី5ប្រសិនបើបងប្អូនមានខ្សែរង្វង់គ្រួសារដាច់តាច់នោះបងប្អូនតែងតែមានចំនួនឬបញ្ហានៅក្នុងគ្រួសារជានិច្ចនិយាយរួមបងប្អូនគួររស់នៅដាច់ដោយឡែកពីគ្នាទៅ
ាការល្អប្រសើរករណីខ្លះគ្រួសារខ្លះគាត់មានទំនាស់តោះតែងគ្នាអញ្ចឹងបងប្អូនអត់ត្រូវគ្នាពុកម្ដាយកូនអត់ត្រូវគ្នាអញ្ចឹងយើងមានលទ្ធភាពយើងអាចរស់នៅបែកជាឆ្ងាយពីគ្នាទៅក៏ល្អដែរដើម្បីជៀសវាងនៅទំនាស់ក្នុងគ្រួសារអញ្ចឹងណាចំណុចទី6ករណីមានខ្សែរង្វង់គ្រួសារត្រង់ឡើងនោះបងប្អូនអាចមានកិច្ចការបម្រើគ្រួសារករណីខ្សែនេះត្រង់ឡើងទៅនៅខាងចុងមានន័យថាបងប្អូនធ្វើការបម្រើគ្រួសារតាំងពីវ័យក្មេងអ្នកខ្លះគាត់មានកាតព្វកិច្ចក្នុងការបម្រើគ្រួសារអញ្ចឹងដោយសារគាត់ជាអាចជាមេគ្រួសារដោយពុកគាត់ស្លាប់បាត់អញ្ចឹងទៅឬក៏ម្ដាយអញ្ចឹងទៅគាត់មាននីតិរ៉ាប់រងចាំគ្រួសារបងប្អូនអញ្ចឹងពេលខ្លះទៅគាត់គិតទៅពីគ្រួសារគាត់ព្រិចគិតខ្លួនឯងគាត់ធ្វើការបម្រើគ្រួសារអញ្ចឹងទៅគាត់អត់បានរៀនសូត្រអញ្ចឹងទៅគាត់ក៏អត់មានចំណេះចប់ខ្លួនអញ្ចឹងទៅពេលខ្លះគាត់ក៏អត់មានអ្វីទីពឹងធំឡើងបើកូនបងប្អូនក៏ដឹងគុណទៅអីទេត្រូវបើចាំបច្ចាស់ទៅត្រូវគេបោះបង់ចោលទៅយ៉ាងម៉េចទៅមិនចាប់ទេអញ្ចឹងទោះបីជាយើងកូនកតញ្ញូយ៉ាងណាក៏យើងមិនត្រូវភ្លេចខ្លួនឯងដែរយើងត្រូវស្វែងរកចំណេះដាក់ខ្លួនបើករណីគេដឹងគុណយើងមិនអីចុះបើគេមិនដឹងគុណយើងគេមានគ្រួសារទៅករណីផ្សេងទៅមិនចប់យើងគ្មានបានអីទាំងអស់ចឹងហើយចូលមកដល់ចំណុចទី7ក្នុងករណីខ្សែរង្វង់គ្រួសារល្អមិនដាច់ឬក៏មានมันមានស្នាមដូចច្រវាក់มันមានខ្សែដតេជ្រៀតជ្រែកនោះមានន័យថាមានន័យថាបងប្អូនពោពេញទៅដោយភាពត្រជាក់ត្រជុំក្នុងគ្រួសារมันមានទំនាស់ឬការបែកបាក់គ្នានោះទេហើយចូលមកដល់ចំណុចទី8ជាចំណុចសំខាន់បើសិនបងប្អូនមានស្នាមខ្សែរង្វង់ដិតហើយជ្រៅនោះបងប្អូនមានសំណាងកើតនៅលើកំនួនមាសប្រាក់ទ្រព្យសម្បត្តិនិងទទួលបានមរតកដោយមិនបាច់កាត់ខំប្រឹងធ្វើការអ្វីនោះទេតែមិនបានន័យថាសំណាងហើយយើងគិតថាវាកើបសំណាងយើងនោះទេនៅពេលដែលពុកម្ដាយអស់ទីពឹងទៅយើងពឹងអ្នកណាអញ្ចឹងយើងចាំបាច់ត្រូវតែស្វែងរកចំណេះជំនាញឬក៏ទំនាក់ទំនងក្នុងសង្គមព្រោះទាំងអស់នេះវាអាចជាកត្តាសំខាន់ជួយឲ្យយើងរស់នៅបានយូរអង្វែងហើយកុំតែខ្សែមិនល្អក៏ដូចជាខ្សែពលញៀនវាជាអំពើខុសច្បាប់មិនល្អវានាំមហន្តរាយមកឲ្យយើងអញ្ចឹងករណីមានសញ្ញាផ្កាយបន្ថែមទៀតនោះគឺរត់តែគ្មានព្រំដែនកំណត់នោះទេគឺបានន័យថាត្រាប់ហូរចូលតែម្ដងបាទហើយចំណុចនេះចំណុចទី9នេះជាចំណុចចុងក្រោយករណីពិសេសមួយទៀតបើមានស្នាមដូចខ្សែច្រវាក់នោះជីវិតកុមារភាពរបស់បងប្អូននឹងមានការលំបាកហើយថែមទាំងមានទំនាស់ក្នុងគ្រួសារទៀតផងតាមធម្មតាបងប្អូនជីវិតមនុស្សម្នាក់វាអាចដូចគ្នាទេនេះទំនាយទាំងមិនមានដែលខ្ញុំបានលើកបាននិយាយនេះវាមានចំនួន9ចំណុច
ខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្មានអ្នកណាដែលគេចផុតពីចំណុចទាំង9នេះទេអ្នកខ្លះសក់តាំងពីក្មេងអ្នកខ្លះលំបាកតាំងពីក្មេងអ្នកខ្លះលំបាកហើយក៏ស្រួលមកវិញអ្នកខ្លះលំបាកស្រួលស្រួលក៏លំបាកអ្នកខ្លះស្រួលហើយក៏លំបាកជីវិតពុកពេញទៅដោយរឿងរ៉ាវអញ្ចឹងវាមានទំនាយវាຕົកអញ្ចឹងតាំងពីកំណើតមកម្លេះអ្នកខ្លះគាត់មានទ្រព្យសម្បត្តិហូរហៀរដូចខ្ញុំបាននិយាយពីវីដេអូមុនអញ្ចឹងគាត់ជាមនុស្សមានលុយកាក់មានប្រាក់ឪពុកម្ដាយមានទ្រព្យសម្បត្តិមានមុខមាត់ឲ្យកូនរៀនតែកូនសែបគប់មិនមិនល្អទីមផុតខ្លាចជាអ្នកឆក់សែកទាំងតែខ្លួនឯងជាមនុស្សអ្នកមានមានឡានជិះឡានទំនើបគ្រួសារមានកិត្តិយសធ្លាក់ខ្លួនរហូតដល់ឋានៈឆក់សែកគេបុគ្គលគិតមើលយ៉ាងម៉េចទៅហើយបុគ្គលមួយចំនួនគាត់លំបាកលំបិនវេទនាលហេមលហាមពីកំណើតកើតមកម្លេះបុគ្គលណាគ្មានទ្រព្យសម្បត្តិអីផ្ដល់ឲ្យទេតែចុងក្រោយជីវិតគាត់គឺពោពេញទៅដោយភាពរុងរឿងអញ្ចឹងណាជីវិតគាត់មានអនាគតគាត់អាចប្រើសមត្ថភាពចំណេះរបស់គាត់ដើម្បីរស់ស៊ីប្រកបរបរចិញ្ចឹមជីវិតបានដោយមិនមានការលំបាកទៀតទេគាត់អាចរកផ្ទះរកដីរបបពន្ធគ្រួសារតខ្លួនបានអញ្ចឹងជីវិតរបស់សកសានសាគាត់ហែលនៅរឿងលំបាកអស់ចិត្តអស់ចង់ហើយតែដល់ឡាយបកគោខ្លះគាត់កាន់មកអស់ស្រួលស្រាប់អីស្រាប់ក៏បែបយ៉ាងអញ្ចឹងគាត់ចង់ភ្លក់អ្វីដែលថ្មីថ្មីនោះប៉ះអីមិនអីទេតែបើប៉ះមិត្តមិនល្អជួយតែចាយទ្រព្យសម្បត្តិយើងជួយតាមផ្លានយើងចក់គ្រឿងញៀនឬក៏ធ្វើអំពើខុសច្បាប់ផ្សេងផ្សេងហ្នឹងវានាំមហន្តរាយមកឲ្យខ្លួនយើងអញ្ចឹងណាអ្នកដែលសាប់គប់រឿងអស់ទាំងអញ្ចឹងវាធ្វើឲ្យជីវិតយើងអត់ថិតថេរទេហើយជីវិតយើងមានតម្លៃយើងមិនគួរណាទៅចោលក្នុងធុងសំរាមឬក៏លីមួកដូចជាគ្រឿងញៀនដូចជាមិត្តមិនល្អចោលពួកមនុស្សបាតសង្គមទេអញ្ចឹងណាអញ្ចឹងយើងត្រូវដឹងអំពីវាសនាខ្លួនឯងខ្លះត្រួសត្រាសក៏ដូចជាការកិច្ចវេះនៅអំពើមិនល្អដូចជាគ្រឿងញៀនមិនល្អអញ្ចឹងណាបាទអរឲ្យបងប្អូនគ្រិចសេអរគុណ